ខ្ញុំអឺអាមេរិកមកដល់ម៉ោងនេះគឺប្រកាសប្រាប់ប្រជាពលរដ្ឋអាមេរិកនៅលើពិភពលោកឲ្យប្រយ័ត្នប្រយែងគ្រប់គ្នាហើយជាសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសអាមេរិកគឺប្រជាពលរដ្ឋអាមេរិកនៅប្រទេសទាំង15នេះត្រូវជំលះជាបន្ទាន់បើអាចធ្វើទៅបាន គឺចាក់ចេញពីប្រទេសហ្នឹងហ្មងគឺដោយសារតែគ្រោះថ្នាក់ធ្ងន់បំផុតនៅប្រទេសទាំងនេះគេខ្លាចពួកអ៊ីរ៉ង់យកលេសជាគេហៅថាចំណាប់ខ្មាំងអីបានណាអញ្ចឹងឲ្យចេញប្រទេសដែលឲ្យចេញហ្នឹងគឺមានបារ៉ែនអេស៊ីបអ៊ីរ៉ង់នឹងតែម្ដងចេញឲ្យអស់ប្រទេសអ៊ីរ៉ាក់ក៏ត្រូវចេញដែរអ៊ីស្រាអែលនៅតំបន់ West Bank និងកាហ្សាត្រូវចេញឲ្យអស់យ៉ូដង់គុយវ៉េតលីបង់អូម៉ង់កាតាអារ៉ាប៊ីសាអូឌីតស៊ីរីនិងអារ៉ាប់រួមនិងចុងក្រោយយេម៉ិនប្រទេស15នេះគឺប្រជាពលរដ្ឋអាមេរិកដែលនៅទីហ្នឹងត្រូវចាកចេញជាបន្ទាន់តាមដែលអាចធ្វើទៅបានហើយអាមេរិកសម្រួលការធ្វើដំណើរតាមរយៈយន្តហោះដឹកអ្នកដំណើរដឹកអីក៏ដោយឲ្យទៅចេញឲ្យបានក្នុងពេលហ្នឹងឲ្យឆាប់តាមដែលអាចធ្វើទៅបានហើយមួយទៀតអ្នកដែលជាជនជាតិអាមេរិកនៅគ្រប់ទិសទីហ្នឹងគឺឲ្យចុះឈ្មោះមួយនៅក្នុងកម្មវិធីរបស់រដ្ឋរបស់ក្រសួងការបរទេសគឺឈ្មោះថា step.state.gov step step.state.gov គឺដើម្បីទទួលបានព័ត៌មានចុងក្រោយពីក្រសួងការបរទេសអាមេរិកតាក់ទងនឹងវិធានការបែបណាដែលត្រូវដោះស្រាយបន្ទាន់បន្ទាន់ហើយក៏គេមានផ្ដល់លេខទូរស័ព្ទអីច្រើនដែរបាទអានេះគឺជាវិធានការរបស់អាមេរិកដោយគិតថាសង្គ្រាមនេះវាអាចប្រើពេលយូរយីយ៉ាងណាប៉ុន្តែការពារអាយុជីវិតរបស់ប្រជាពលរដ្ឋអាមេរិកជាចម្បងទៅទៀតហើយបងប្អូនអត់ថយក្រោយទេអឺឥឡូវនេះគឺខ្ញុំវិលមកចូលដល់ព័ត៌មានរបស់យើងវិញតាក់ទងនឹងខ្មែរវិញម្ដងទៅប្រអែមអង់គ្លេសមុនបរទេសមុនណាប៉ុន្តែរឿងដែលរកម្មចិត្តនៅស្រុកខ្មែរយើងឃោសនាថ្កោលទោសអាមេរិកឬក៏អូនាំគ្នាបន្តិចផ្ដាស់ផ្សារអាមេរិកហ្នឹងដើម្បីអីឲ្យស្អំចិត្តមេដឹកនាំផ្ដាច់ការឲ្យស្រួលសម្រានលងលក់ស្រួលទៅថាអត់អីទេអត់អីទេអឺកុំមើលមេដឹកនាំអ៊ីរ៉ង់យើងមិនមែនដូចអ៊ីរ៉ង់ទេប៉ុន្តែអត់ព្រមកែឲ្យខុសពីអ៊ីរ៉ង់ហ្នឹងទេហើយនាំគ្នានិយាយប្រសាបទៅថាអ៊ីរ៉ង់មិនអីទេតិចទៀតអាមេរិកខ្ទេចហើយសមរភូមិនឹងមិនឈ្នះអ៊ីរ៉ង់ទេខ្ញុំសឹងតែហ៊ានភ្នាល់មកត្រឹមអ៊ីរ៉ង់មួយហើយអាមេរិកសម្ព័ន្ធមិត្តទាំងអង់គ្លេសទាំងអាល្លឺម៉ង់ទាំងបារាំងនាំគ្នាជួយគ្រប់គ្រងទាំងអស់នេះតើអ៊ីរ៉ង់ទៅផ្លូវណាហើយម្នាក់ម្នាក់គិតថាអឺចាំមើលរុស្ស៊ីហើយចិនចាគេពាត់ចាប់បានហើយរុស្ស៊ីមកដល់ម៉ោងនេះទ្រាំខ្លួននឹងអ៊ុយក្រែនខ្សោះខ្លួនឲ្យតែហ៊ានស្លាប់ចង់ពាយដល់ជិត1លានអ្នកឲ្យដឹងអស់ហើយហើយចិនហ្នឹងការពារតែខ្លួនឯងហ្នឹងការពារមិនចង់ឈ្នះហើយកុំមករករឿងអីណាដល់មកចូលរួមសាកមើលចិនសាករឿងលូកដៃចូលក្នុងសង្គ្រាមអ៊ីរ៉ង់គ្រប់គ្រងអ៊ីរ៉ង់យកទៀយកតបអីយកអីមកហ្នឹងបានលេះអាមេរិករករឿងចិនហ្នឹងដាច់ផឹងហ្មងពងរករឿងប្រហែលរយៈហ្នឹងគឺឃើញចិនហ្នឹងរៀងក្អេលក្អូលអីផងដូច្នេះអត់ទេបងប្អូនមកនេះទៅគឺវាមានតែរឿងត្រូវដូររបបអឺណែអ៊ីរ៉ង់ហ្នឹងហើយរៀបចំរដ្ឋាភិបាលថ្មីកុំគិតថយក្រោយវិញអ៊ីរ៉ង់នឹងលែងដូចដើមមេដឹកនាំស្លាប់ចង់ចង់អស់ដាច់ពូជហើយដូច្នេះគេនឹងលើកបន្ទប់ឲ្យបើអ៊ីរ៉ង់នៅតែចេះថារើសអ្នកណាថ្មីមកដើម្បីគ្រប់គ្រងប្រទេសស្លាប់ទៀតវាអត់មានទៅរួចទេប្រព័ន្ធការពារជាតិអ៊ីរ៉ង់អីទៅអស់ហើយខ្ទេចខ្ទីអស់ហើយព្រោះអាមេរិកប្រផ្លោងខ្ទេចខ្ទីរាប់ពាន់ទីតាំងមិនមែនតិចតួចទេរាប់ពាន់ទីតាំងហើយសារអាមេរិកអស់គ្រាប់មែន100ឆ្នាំទៀតក៏មិនអស់ដែរគ្រាប់អាមេរិកនេះព្រោះអីអាគ្រាប់ចាស់ចាស់ដែលប្រើមកសល់ចោលហ្នឹងគឺមិនដឹងប្រមាណលៀនប្រមាណស្អីគ្រាប់ស្ទើរតែពេញឃ្លាំងអស់ហើយអត់អត់ខ្វះទេហើយការផលិតបើអាមេរិកផលិតមិនទាន់ហ្នឹងសម្ព័ន្ធមិត្តអាមេរិកហ្នឹងយកមកតែណាអស់រកតែកន្លែងយកទៅចោលវាហួសដលេហ្នឹងមិនអស់ផងដូច្នេះកុំទៅគិតដល់ប៉ុណ្្នឹងពេកគិតចេះវិញបើឃើញមេដឹកនាំផ្ដាច់ការចេះតែទៅប្រយប្រយមួយមួយអញ្ចឹងយើងគិតថាតើយើងធ្វើអីកុំឲ្យចូលក្នុងដានអញ្ចឹងធ្វើម៉េចដើម្បីឲ្យកុំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសខ្លួនយើងហ្នឹងថ្នាំងថ្នាក់នឹងយើងហើយកែផ្សះផ្សាជាតិអាហ្នឹងបានយើងទៅរកផ្លូវដែលយើងរួចខ្លួនតែយើងខ្ទប់ឆ្នាំងបាយដែលកំពុងពុះហ្នឹងគឺយើងលលាកខ្លួនហើយហើយដឹងទៀតប៉ុន្តែនៅតែខំប្រឹងសកត់អញ្ចឹងទៅទាំងអស់គ្នាហ្នឹងអត់ព្រមរកដំណោះស្រាយបន្ធូរឥឡូវចេញទៀតហើយឃើញប្រជាប្រដ្ឋរិះគន់គ្រប់យ៉ាងឃើញឃោសនិកបកកាន់អំណាចនឹងរិះគន់អាមេរិកឥឡូវប្រជាប្រដ្ឋរិះគន់រឿងនៅស្រុកខ្មែរសុកសុកទៅមានគំនិតអីណាយកក្មេងទំនើងធ្វើជាប្រជាការពារភូមិឥឡូវរងការរិះគន់ពេញភូមិ តាមពិតគំនិតនេះគឺចេញមកពីរដ្ឋមន្ត្រីក្រសួងការពារជាតិក្រសួងការមហាផ្ទៃទៅទៀតលោកសសុខាព្រោះអីលោកសុខៈដែលជាអ្នកនាំពាក្យរងក្រសួងមហាផ្ទៃគាត់មកលើកឡើងថាគំនិតនេះគឺជាគំនិតថ្នាក់ដឹកនាំតែជាគម្រោងទេគឺចង់យកប្រជាការពារភូមិហ្នឹងមកពីក្មេងទំនើងតែយើងស្ដាប់ទៅដូចជាកម្ពុជានឹងខ្វះអារឿងប្រជាការពារភូមិនឹងមែនតើឬក៏យ៉ាងម៉េចឲ្យឆ្ងល់ប្រជាពលរដ្ឋលើកឡើងគ្រប់គ្នាមកឲ្យខ្ញុំមែនតើទៅក៏ខ្ញុំអានសប្តាហ៍រឿងនេះមិនបានទៅរឿងហ្នឹងរឿងហ្នឹងចេះលោកសសុខាហ្នឹងគឺថាកំពុងពិចារណាយកក្មេងទំនើងធ្វើជាប្រជាការពារភូមិនៅតាមភូមិឃុំអីអញ្ចឹងទៅកាត់បន្ថយសកម្មភាពក្មេងទំនើងឬភាពបន្ទុះសារាយហើយលោកសសុខៈហ្នឹងក៏និយាយថាបើគម្រោងហ្នឹងចូលជាធរមានគឺវាល្អដែរគឺប្រកួតប្រជែងភូមិមួយទៅភូមិមួយយកជើងកាងហ្នឹងយកមកការពារភូមិវិញបើភូមិណាបានជើងកាងច្រើនយកមកដោះខាត់អីចឹងល្អទៅគឺប្រកួតយកស្នាដៃស្ដាប់ទៅគឺល្អមែនតើដែលយើងស្ដាប់ទៅគួរឲ្យជក់ចិត្តណាបងប្អូនប៉ុន្តែការពារភូមិសុវត្ថិភាពខ្វះមនុស្សខ្លះណាស់ណាស់ឬបានទៅយកជើងកាងហ្នឹងចាប់ដាក់គុកឲ្យអស់ទៅជើងកាងហ្នឹងចាប់ដាក់គុកអស់ចោះបើសិនជាមេដាធម្មជាតិកញ្ញាសេងធីរីឬក៏ស្រុនស្រនសុភាអីវិញទៅដែលកាងណាចាប់គេដាក់គុកអស់អាលីងមនុស្សដែលអត់ត្រូវមានប៉ះពាល់សន្តិសុខសង្គមស្អីដូចក្រុមជើងកាងបងធំអីចាប់គេដាក់អស់អ្នកស្លូតស្លូតចាប់ដាក់គុកអស់អាលីងតើអ្នកកាយកាយឲ្យនៅក្រៅឃុំយកធ្វើជាប្រជាការពារបងប្អូនបើសិនជាខ្ញុំបានជើងកាងមកការពារខ្ញុំនៅក្នុងភូមិខ្ញុំវិញណាខ្ញុំច្បាស់ជាអូយភ័យភ័យបាក់ស្បាតហើយព្រោះអីចោះបើខ្ញុំចង់តែសើចដែរតែយ៉ាងណាបងប្អូនអានេះគឺជាគំនិតគេគេចង់អភិវឌ្ឍតែយើងនឹងទើសតែរហូតខ្ញុំអត់ទើសទេបងប្អូនប៉ុន្តែវាសគារិជាតែខ្ញុំលើកពីមតិរបស់បងប្អូនយើងដែលជាបណ្ឌិតបញ្ញវន្តនៅស្រុកខ្មែរដែរលោកប៉ាច័ន្ទរឿនដែលជាបណ្ឌិតមួយរូបប្រធានវិទ្យាស្ថានប្រជាធិបតេយ្យកម្ពុជាខ្ញុំអានអត្ថបទលោកបន្តិចទៅព្រោះល្អហើយគួរតែបានបញ្ញវន្តអញ្ចឹងសរសេរឲ្យច្រើនលោកថាអញ្ចេះតើក្រសួងមហាផ្ទៃគួរបញ្ចូលក្មេងទំនើងឲ្យធ្វើជាប្រជាការពារភូមិឬទេលោកនិយាយបានច្រើនប៉ុន្តែខ្ញុំមិនមានពេលគ្រប់គ្រាន់ទេលោកថានៅប្រទេសជឿនលឿនណាការជ្រើសរើសកងកម្លាំងដូចជាសន្តិសុខដូចប៉ូលីសនិង PM ជាដើមគេធ្វើដោយប្រយ័ត្នប្រយែងខ្ពស់ណាស់គឺវាតម្លៃតាំងពីកាយសម្បទាសមត្ថភាពអត្តចរិតប្រវត្តិគ្រួសារអីជាដើមគេមិនយកបុគ្គលដែលមានប្រវត្តិមិនល្អមកធ្វើជាសមត្ថកិច្ចឡើយការអនុវត្តនេះហៅថាស្តង់ដារមាសហើយវិន័យសន្តិសុខសាធារណៈនៅក្នុងប្រទេសជឿនលឿនកើតឡើងខ្ញុំសរសើរលោកប៉ាច័ន្ទរឿនមែនតើរស់នៅក្នុងស្រុកខ្មែរប៉ុន្តែដឹងកិច្ចការងារនៅស្រុកប្រចាំលោកស្ទើរតែទាំងអស់រឿងនេះគឺជារឿងត្រឹមត្រូវព្រោះនៅអាមេរិកនេះខ្ញុំដឹងថាគ្មានអ្នកណាគេយកជើងកាងយកមកធ្វើជាប្រជាការពារឬប៉ូលីសអីទេលោកសុខៈថាប្រជាការពារហ្នឹងថ្ងៃក្រោយឲ្យធ្វើប៉ូលីសទៀតបើល្អអីចឹងទៅអីទៅលោកថាលោកច័ន្ទរឿនបន្តទៀតថាមូលហេតុដែលប្រទេសដូចជាសិង្ហបុរីជប៉ុនឬបណ្ដាប្រទេសអឺរ៉ុបមានកម្រិតសុវត្ថិភាពខ្ពស់គឺដោយសារគេចាត់ទុកសមត្ថកិច្ចជាគំរូនៃច្បាប់ដូច្នេះប្រសិនបើអ្នកអនុវត្តច្បាប់ខ្លួនឯងមានប្រវត្តិមិនល្អនោះទំនុកចិត្តពីប្រជាពលរដ្ឋនឹងរលាយបាត់ទៅភ្លាមភ្លាមដែរនេះគឺជាចំណុចដែលសំខាន់សំខាន់ដែលប្រទេសជឿនលឿនប្រកាន់ខ្ជាប់ក្នុងការជ្រើសរើសកម្លាំងមានច្រើនណាស់លោកនិយាយអំពីការត្រួតពិនិត្យប្រវត្តិយ៉ាងតឹងរឹងមានការដែលមើលពីផលវិបាកនៃការជ្រើសរើសគោលការណ៍អំណាចនិងសិលធម៌មានស្អីស្អីការបាត់បង់សេចក្តីថ្លៃថ្នូរនៃស្ថាប័នអីផ្សំផ្គុំចូលគ្នាច្រើនណាស់នេះគ្រាន់តែជាមតិរបស់បណ្ឌិតបញ្ញវន្តនៅស្រុកខ្មែរយើងគឺបានន័យថាសរុបសេចក្តីមកវិញគឺលោកដូចជាមិនគាំទ្រសំទោសបាទចំណុចហ្នឹងទេហើយជាការរិះគន់មួយក្នុងន័យស្ថាបនាខ្ញុំជឿថាសមរម្យអ្នកស្រីអ៊ូទេផលីនឯណោះវិញដែលជាប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មគាត់ថាកំបិតណាបើនៅជាមួយចុងភៅគ្រាន់តែជាឧបករណ៍ធ្វើម្ហូបក៏ប៉ុន្តែបើជន់ពីលកោងកាចកាន់វាវិញគឺប្រើសម្រាប់មនុស្សបានកុំចេះតែអង្គុយសរសេរដោយគ្មានបញ្ញាឬការគិតគ្រប់ជ្រុងជ្រោយតាមពិតលោកស្រីអ៊ូទេផលីនគាត់តបទៅនឹងការសរសេរលើបណ្ដាញសង្គមឯងប៉ុន្តែមែនតើអានេះជាគំនិតរបស់លោកសសុខាហើយនឹងលោកសុខៈយកមកផ្សព្វផ្សាយបន្តតែជាគម្រោងទេបងប្អូនវាមិនមែនតាន់ជានេះទេដាក់ទៅមានប្រតិកម្មហ្នឹងប្រហែលជាក្រសួងហ្នឹងអាចយកទៅគិតពិចារណាឡើងវិញក៏បានដែរលោកស្រីអ៊ូទេផលីនបន្ថែមទៀតថាឯកឧត្តមជាទីគោរពរាប់អានគាត់កុំចេះ គាត់មិនទាន់ចេះការពារខ្លួនឯងរកសេចក្តីសុខខ្លួនឯងផងទៅការពារប្រជាជនយ៉ាងម៉េចក្រុមជើងកាងបងធំហ្នឹងផ្ដល់សេចក្តីសុខឲ្យប្រជាពលរដ្ឋយ៉ាងម៉េចទៅគាត់បង្កទុកឲ្យឪពុកម្ដាយសំបីតែឪពុកម្ដាយខ្លួនឯងក៏បង្កទុកនឹងដែររឿងគាត់ធ្វើមុនគេការពារម្ដាយឪពុកគាត់ទៅអឺគាត់ថាស្ដាប់ឲ្យកវីក្បាលបាទអឺបងប្អូនអានេះក៏ជាការរិះគន់គ្នាក្នុងនៃស្ថាបនាអីទៅហើយក្រសួងមហាផ្ទៃនឹងក៏យកចិត្តទុកដាក់បងប្អូនក្រសួងមហាផ្ទៃរដ្ឋាភិបាលធ្វើអីក៏មិនត្រូវដែររឿងវាច្រើនពេកដូច្នេះប្រជាពលរដ្ឋទូមនិញហ្នឹងខ្ញុំក៏មែនតែនទៅបើផ្ដល់ភាពអយុត្តិធម៌ឲ្យរដ្ឋាភិបាលពេលខ្លះពិបាករកធ្វើអីឲ្យស្អំចិត្តប្រជាពលរដ្ឋឲ្យត្រូវណាស់ព្រោះវាខុសច្រើនពេកហើយខ្ញុំអាណិតរដ្ឋាភិបាលកម្ពុជាវាច្រើនពេកស្អីក៏គេរិះគន់ដែរព្រោះអារឿងទឹកដីនេះគឺបាក់ស្បាតមួយបាត់ហើយអញ្ចឹងធ្វើអីទៀតក៏លែងត្រូវដែរអស់ហើយអញ្ចឹងចាប់ពីពេលនេះទៅបើស្ដារដោះលែងអ្នកទោសនយោបាយព្រោះព្រមផ្សះផ្សាជាតិអីឲ្យបានច្រើនប្រហែលប្រជាជនអាចអនុគ្រោះតែធ្វើអីទៀតខុសទាំងអស់ខុសទាំងអស់ឥឡូវសូមបីរៀបចំមហាសង្ក្រានអង្គរសង្ក្រានយ៉ាងម៉េចគេនៅនេះហ្នឹងក៏ខុសដែរអឺគឺគេថាអឺប្រជាប្រដ្ឋរិះគន់ថាហេតុអីបានជានាំគ្នារៀបចំធ្វើពិធីសង្ក្រានបងប្អូនអឺយើងដឹងហើយថាលោកហ៊ុនម៉ាណីដែលជារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈហើយនឹងជាប្រធានចលនាសម្ព័ន្ធយុវជនកម្ពុជារបស់គណៈបកប្រជាជនអីនោះផងនោះគឺរួចផ្ដើមគំនិតថានឹងរៀបចំឲ្យមានអង្គរសង្ក្រាននៅចំកណ្ដាលក្រុងភ្នំពេញហ្នឹងគឺរៀបចំផែនការច្រើនណាស់ឲ្យប្រជាពលរដ្ឋសប្បាយដើម្បីលើកស្ទួយវប្បធម៌ការកំសាន្តឲ្យតាក់ទាញភ្ញៀវទេសចរលើកអីវប្បធម៌ខ្ញុំជឿថារៀបចំពិធីស្ដារសេដ្ឋកិច្ចវប្បធម៌ទេសចរអីនេះគឺជារឿងត្រឹមត្រូវបំផុតរបស់រដ្ឋាភិបាលដែលមិនគួរណាបងប្អូននាំគ្នាទៅរិះគន់គាត់សោះខ្ញុំសោកស្ដាយដែរហេតុអីបានជាពួកគាត់ធ្វើអីក៏តែមិនត្រូវយ៉ាងដូចនេះតើវាខុសអីទៅគ្រាន់តែពិធីកំសាន្តដើម្បីមហាសង្ក្រានអីមួយដើម្បីជាតិតាមមានមហាសង្ក្រានគឺមានលបែងលបាំប្រជាប្រិយខ្មែរមានតាំងពីពណ៌វត្ថុផលិតផលមួយភូមិមួយវប្បធម៌មាននិយាយទៅគឺអ្វីៗដែលជាអត្តសញ្ញាណរបស់ជាតិយើងឲ្យប្រជាពលរដ្ឋសប្បាយទៅលេងអង្គុញទាញព្រាត់លាក់នឹងលាក់អីទៅធ្វើឲ្យគ្រប់ទីក្រុងទៅគេធ្វើតែអញ្ចឹងតើហេតុអីក៏យើងនាំគ្នារិះគន់ពួកគាត់ក៏ប៉ុន្តែអ្វីដែលបងប្អូនគិតថាអ្នកទាំងអស់នោះអត់បានមើលខ្លួនឯងវិញហ្នឹងគឺអញ្ចេះដីខ្មែរនៅព្រំដែនថៃឈ្លានពានរំលោភយក40ទីតាំងជាងអត់ទាន់មានដំណោះស្រាយអីទាំងអស់នេះគឺជាទិវាកាន់ទុកទេតាតែបងប្អូនសួរថាអញ្ចឹងកាត់ទុកចូលឆ្នាំខ្មែរមានដែរម្លងណាដល់មកអញ្ចឹងមិនឈប់ធ្វើយ៉ាងម៉េចធ្វើទៅខ្ញុំមិនហាមឃាត់ទេក៏ប៉ុន្តែប្រជាពលរដ្ឋគឺគេមិនអាចអនុគ្រោះឲ្យរដ្ឋាភិបាលបានថាពេលវេលាកំពុងតែលំបាកលំបិនផ្លូវចិត្តបែបនេះអ្វីដែលជាការកំសាន្តសប្បាយហ្នឹងគឺវាធ្វើឲ្យវាផ្ទុយគ្នាទៅនឹងអ្វីដែលយើងកំពុងកើតទុកខ្ញុំយល់ស្របដែរក៏ប៉ុន្តែបងប្អូនក៏គួរអាចនឹងពិចារណារដ្ឋាភិបាលម្ដងនេះធ្វើអីក៏អត់ត្រូវដែរបងប្អូនខ្ញុំនិយាយឲ្យថាធ្វើអីក៏មិនត្រូវព្រោះយើងធ្វើខុសច្រើនពេកដូច្នេះយើងគួររៀនពីបទពិសោធន៍ហើយកុំទៅខឹងប្រជាពលរដ្ឋในការរិះគន់ការរិះគន់ពួកគាត់ដោយសារពួកគាត់អត់មានជំរឿសអីព្រោះចាប់គាត់ដាក់គុកអស់ហើយអត់ព្រមកែដល់អញ្ចឹងគាត់ចេះតែរិះគន់អញ្ចឹងទៅយកទៅពិចារណាទៅវាមិនអីទេអឺកុំទៅធ្វើបាបធ្វើទុកបុកម្នេញអីគាត់តែមើលខ្លួនឯងវិញហេតុអីបានជាគេរិះគន់សំបីតែរឿងសង្ក្រានសោះហ្នឹងដើម្បីវប្បធម៌រាល់ដងហេតុអីគេសរសើរថាសបាយចាហេតុអីបានឆ្នាំហ្នឹងគេរិះគន់គឺដោយសារឆ្នាំនេះគឺជាឆ្នាំកាន់ទុកការបាត់បង់ទឹកដីខ្មែរដ៏ធំទៅឲ្យប្រទេសថៃយើងអត់ទាន់មានដំណោះស្រាយទេហើយក៏គួរយល់អំពីការកាន់ទុកនឹងដែរប៉ុន្តែធ្វើទៅពិធីចិត្តទៅធ្វើប៉ុន្តែកុំឲ្យវាដូចថានិយាយទៅឲ្យមានតលយៈភាពហើយបកស្រាយប្រាប់ប្រជាពលរដ្ឋទៅថាងសង្ក្រាននឹងយើងធ្វើជារាល់ឆ្នាំអញ្ចឹងទៅជាប្រចាំអញ្ចឹងទៅហើយយើងក៏កាន់ទុកនៅក្នុងការបាត់បង់ទឹកដីយើងទាមទារអីអញ្ចឹងហើយនឹងប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិអីអញ្ចឹងទៅបើអញ្ចឹងប្រជាពលរដ្ឋប្រហែលជាអាចទទួលយកបានប៉ុន្តែបងប្អូនអាសង្ក្រាននេះណាពីដើមឡើយមកមិនមែនធ្វើដើម្បីវប្បធម៌ជាតិសាសន៍ខ្មែរទេភាគច្រើនគឺជាងធ្វើដើម្បីចំណេញសារនយោបាយទេពួកគណៈបកប្រជាជនធ្វើតែអញ្ចឹងសង្ក្រានក្ដួងក្ដួងរំលាយគណៈបកសង្គ្រោះជាតិរំលាយអីចឹងទៅរៀបចំពិធីឲ្យក្រឹកក្រែងយកយុវជននឹងមកពវក់ស្មារតីឲ្យចូលរួមពុលនឹងសង្ក្រាននឹងទៅតាមពិតវាមិនខុសទេមកជួយដើម្បីទាញព្រាត់អីអីអីហ្នឹងក៏ប៉ុន្តែសិតតែកម្លាំងយុវជនរបស់គណៈបកប្រជាជនកម្ពុជាធ្វើឲ្យគណៈបកដទៃទៀតគ្នាមានអារម្មណ៍ឯកោហើយគិតថាក្រុមគេគេសាមគ្គីគេរឹងមាំគេអីប៉ុន្តែរឹងមាំក្នុងកំណោទុកគណៈបកសង្គ្រោះជាតិដែលគេរំលាយចោលគេឈឺចាប់ហ៎បងប្អូនគេឈឺចាប់ ឃើញយើងធ្វើដូច្នេះហ្នឹងគឺខំទូងស្គរទាញយកប្រជាប្រិយយុវជនអីអញ្ចឹងហើយអត់មើលការរងទុក្ខរបស់គេដែលគេកំពុងតែរងទុក្ខយើងសបាយក្អាកក្អាយលើកំណត់ទុក្ខអ្នកដទៃគេរិះគន់អញ្ចឹងដោយសារគេគិតថាអាហ្នឹងគឺជាឧបករណ៍នយោបាយដើម្បីសម្លេងឆ្នោតរបស់គណៈបកកណ្ដាលអំណាចឬគណៈបកប្រជាជនឬក៏រដ្ឋាភិបាលកម្ពុជាបន្លប់នៅស្ថានភាពផ្សេងផ្សេងដែលកំពុងកើតឡើងពេញផ្ទៃប្រទេសអីអញ្ចឹងគេគិតតែអញ្ចឹងហើយវាកើតឡើងតែអញ្ចឹងយើងអត់ដឹងអីអញ្ចឹងគេមិនមែនរិះគន់ធ្វើសង្ក្រានមិនបានទេអ្នកណាទៅរិះគន់ការធ្វើសង្ក្រានដើម្បីចូលឆ្នាំខ្មែរនោះវាអត់មានទៅរិះគន់ការទេវប្បធម៌ប្រពៃណីអ្នកណាមិនថែអ្នកណាទៅហ៊ានជំទាស់នឹងសាសនារបស់កម្ពុជាជាតិសាសនាព្រះមហាក្សត្រសាសនាប្រពៃណីទំនៀមទម្លាប់ដូនតាអ្នកណាទៅជំទាស់បាននោះក៏ប៉ុន្តែអស់លោកមើលកលៈទេសៈហើយគិតមើលខ្លួនឯងថាធ្វើខុសអីកុំចេះតែថាគេរិះគន់មិនត្រូវយើងកេងអានឹងចំណេញនយោបាយមួយអាយុមកហើយហើយដល់ពេលអញ្ចឹងគេរិះគន់ឲ្យប្រទេសកំពុងតែរងទុក្ខវេទនាដោយគេឈ្លានពានអត់ទាន់បានដំណោះស្រាយអីសោះកាត់បន្ថយអានឹងក៏ល្អដែរមិនចឹងឯក្នុងន័យអញ្ចឹងប្រជាពលរដ្ឋនិយាយទេតែខ្ញុំហូយគេធ្វើអីធ្វើទៅបើធ្វើម៉េចអានឹងគេធ្វើតែអញ្ចឹងមួយអាយុហើយលោកហូយ៉ាបាត់ដំបងសរសេរសារនៅលើបណ្ដាញសង្គម Facebook គាត់អញ្ចេះសារជូនបងប្អូនប្អូនបើគាត់ថាប្អូននោះប្រហែលជាសំដៅទៅលើហ៊ុនម៉ាណីប្អូនគួរតែធ្វើពិធីកាន់ទុកចំពោះជាតិយើងនៅពេលនេះតែប្អូនបែរជានៅមានអារម្មណ៍ធ្វើពិធីសប្បាយទាំងពេលដែលប្រជាពលរដ្ឋរាប់ម៉ឺនអ្នកបាត់ផ្ទះអស់ដីរស់នៅទាំងវេទនាតាមតង់លិចទឹកហាលភ្លៀងហាលថ្ងៃនឹងដួងព្រលឹងវិលវល់នៃកងទ័ពដែលពលីនៅក្នុងសមរភូមិដើម្បីមាតុភូមិយើងដោយចោលឈ្លានពានថៃគឺចោលថៃឈ្លានពានយ៉ាងវេទនាខ្លោចផ្សារីឯគ្រួសាររបស់លោកទាំងនោះស្ថិតនៅក្រោមផ្ទៃមេឃងងឹតបាត់ពន្លឺមិនដឹងថ្ងៃណាបានស្គាល់ពន្លឺសេចក្តីសុខនិងសេចក្តីចម្រើនមកវិញសម្រាប់បងវិញបងសូមជម្រាបជូនបងអូនដោយត្រង់ថាបងមិនអាចសប្បាយទៅការទេក្នុងពេលដែលមនុស្សជុំវិញខ្លួនមានការទុកអញ្ចឹងហូយ៉ាបាត់ដំបងបាទនេះគឺជាមតិរបស់ប្រជាពលរដ្ឋមួយដែលផ្ញើទៅលោកហ៊ុនម៉ាណីតែបងប្អូនយើងមិនអាចទៅទប់ការដែលគេរៀបចំបានទេព្រោះអីទឹកបាក់ទំនប់ហើយហើយកម្ពុជាគេធ្វើអញ្ចឹងបានជោគជ័យមួយអាយុហើយដូច្នេះនេះគឺជារឿងមួយដែលអឺដើម្បីនយោបាយដើម្បីអីគេទូងស្គរធ្លុះស្គររាល់តែដងទេប៉ុន្តែបើសិនជាញ៉ាំងឲ្យពិធីសង្ក្រានហ្នឹងណាប្រលប់ពិធីសបាយហើយនៅក្នុងពិធីសង្ក្រានហ្នឹងរៀបចំពិធីអឹកអធិកមួយធំផ្សព្វផ្សាយឲ្យប្រជាពលរដ្ឋទាំងអស់នាំគ្នាក្រោកតវ៉ាដើម្បីឲ្យថៃខ្ចាក់ដីមកខ្មែរវិញហើយត្រូវតែនាំគ្នាប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិឲ្យខាងតែបានទាមទារឲ្យប្រជាពលរដ្ឋដែលចូលរួមបុណ្យសង្ក្រានហ្នឹងណាឲ្យនាំគ្នាពូនកម្លាំងគ្នាដើម្បីរៀបចំប្រមូលផតាងដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិទៀតដីថៃដីខ្មែរដែលថៃរំលោភបានហើយមួយទៀតគឺទាមទារឲ្យប្រទេសខ្មែរយើងមានការផ្សះផ្សាដោះលែងអ្នកទោសនយោបាយដើម្បីឲ្យជាតិនេះមានការផ្សះផ្សាជាតិខ្ញុំថាអានឹងល្អប្រជាពលរដ្ឋប្រហែលជាលែងសូវរិះគន់ខ្លាំងពួកយើងមានតលយៈភាពប៉ុន្តែបងប្អូនសុំភ្លើងយៈហើយគណៈបកកណ្ដាលអំណាចនេះរឿងដោះលែងអត់មានទេមានតែចាប់ខុសសុកចិត្តមិនលែងច្រឡំទេបាទបងប្អូនខ្ញុំអស់ហើយពេលវេលាវាច្រើនដែរប៉ុន្តែខ្ញុំត្រូវការរៀបចំខ្លួនដើម្បីធ្វើដំណើរទៅរដ្ឋ Tennessee ទៅក្នុងសវនាការរបស់ធីរីនៅថ្ងៃស្អែកគឺចំណងជើងនៃព័ត៌មាននេះគឺលោកត្រាំផ្ញើសារយ៉ាងខ្លីទៅដល់មេដឹកនាំអ៊ីរ៉ង់ដែលចង់ចរចាថាហួសពេលហើយអូនបាទគួរឲ្យកំសត់ដែរទី2គឺឃោសនិកបកកណ្ដាលអំណាចនៅប្រទេសកម្ពុជានាំគ្នាសម្រុកថ្កោលទោសអាមេរិកលើកដំកើងអ៊ីរ៉ង់ព្រឹត្តិការណ៍កំសាន្តដែលឈ្មោះថានគរសង្ក្រានបានរងការរិះគន់ច្រើនជាងការសាទរគំនិតបញ្ចូលក្មេងទំនើងឲ្យធ្វើជាប្រជាការពារភូមិរងការរិះគន់ពេញភូមិព័ត៌មាន AI កំចាយសេចក្តីទុកចិត្តពេលកើតសង្គ្រាមទាហានអាមេរិកស្លាប់កើនឡើងដល់ទៅ6នាក់ហើយនិងធ្លាក់យន្តហោះចម្បាំង3គ្រឿងអាមេរិកអំពាវនាវឲ្យប្រជាពលរដ្ឋអាមេរិកទាំងអស់ចាកចេញពីប្រទេសគោលដៅទាំង15ដើម្បីសុវត្ថិភាពនិងសរុបព្រឹត្តិការណ៍ប្រចាំថ្ងៃបងប្អូនព័ត៌មានច្រើនណាស់ចំណងជើងប៉ុណ្ណេះទើបតែបានពាក់កណ្ដាលនៃព័ត៌មានដែលនឹងជម្រាបជូនបងប្អូនតែយ៉ាងណារឿងទី1ទៅមុនគឺតកតងនឹងពាក្យថាហួសពេលហើយអូនបាទហួសពេលហើយអូនគឺជាបទចម្រៀងដ៏មានប្រជាប្រិយរបស់ខ្មែរដែលយើងឃើញស្ដាប់ដែលមានលោកស្រីហឹមស៊ីវ៉នហើយលោកព្រាបសវັດដែលច្រៀងបទនេះដែលដក់ជាប់នៅក្នុងដួងចិត្តបងប្អូនយើងយកមកច្រៀងក្រាអូខេស្ទើរតែគ្រប់កម្មវិធីនោះឥឡូវនេះពាក្យនេះក្លាយទៅជាពាក្យដ៏មានប្រជាប្រិយសម្រាប់លោកដូណាល់ត្រាំប្រើនៅក្នុងពេលដែលសង្គ្រាមនៅអ៊ីរ៉ាក់នេះបានផ្ទុះដល់ថ្ងៃទី4ទៅហើយហើយក៏មានមេដឹកនាំអ៊ីរ៉ាក់សុំទោស អ៊ីរ៉ង់ចិត្តតែច្រឡំបងប្អូនព្រោះឥឡូវវាពាក់ព័ន្ធទាំងអ៊ីរ៉ាក់អ៊ីរ៉ង់គុយវ៉េតអីដែរបានផ្ញើសារនៅតាមបណ្ដាញសង្គម True Social របស់គាត់ថាហួសពេលហើយអូនបានន័យថាចរចាអីក៏មិនចរចាអីកើតទៀតដែរគឺអត់មានត្រឡប់ទេអ្វីអ្វីគឺត្រូវតែស្ដាររៀបចំដូររបបដឹកនាំរបស់នៅតេហេរ៉ាននៅទីក្រុងមួយនៅឯឬក៏ថាជាប្រទេសទាំងមូលរបៀបរចនាដឹកនាំរបស់អ៊ីរ៉ង់តែម្ដងហើយហេតុអ្វីបានជាលោកត្រាំបញ្ចេញសារដូចនេះព្រោះនេះគឺជាលើកសង្គ្រាមយើងឃើញឈូងសមុទ្រពាក់ពីមុនមកអាមេរិកប្រើប្រាស់កម្លាំងច្រើនមែនតើជាពិសេសទ័ពថ្មើរជើងក៏ប៉ុន្តែសង្គ្រាមជាមួយអ៊ីរ៉ង់ម្ដងនេះដោយសារតែបច្ចេកវិទ្យាទំនើបអាមេរិកមិនបានបញ្ជូនទ័ពថ្មើរជើងចុះទៅក្នុងនោះសស្រាក់សស្រាំដោយកាលនៅសង្គ្រាមនៅឈូងសមុទ្រពាក់ទេគឺប្រើបច្ចេកវិទ្យាយន្តហោះទម្លាក់គ្រាប់ពីដែនអាកាសកញ្ជ្រួចវងមិនកញ្ជ្រួចវងនេះគឺកញ្ជ្រួចឆ្លងទ្វីបយន្តហោះប្រដេញយន្តហោះចាប់រ៉ាដាមិនបានដោយប្រភេទ stealth B2 អីដូចថានិយាយទៅគឺយន្តហោះទំនើបទំនើបគ្រឿងសព្វាវុធទំនើបទំនើបរបស់អាមេរិកគឺប្រើស្ទឹងស្ទើរតែគ្រប់មុខដើម្បីយកទៅបាញ់ស្រោចទៅប្រទេសអ៊ីរ៉ង់ហើយប្រទេសអ៊ីរ៉ង់នោះក៏មិនប្រថយដៃដែរគឺថាតបតវិញស្ទើរតែខ្សោះខ្លួនបាញ់ទៅមូលដ្ឋានទ័ពអាមេរិកស្ទើរតែគ្រប់កន្លែងដែរតាមដែលលទ្ធភាពដែលអ៊ីរ៉ង់អាចធ្វើទៅបានក៏ប៉ុន្តែពេលដែលអ៊ីរ៉ង់តដៃវិញនេះជាការពិតជាសិទ្ធិការពារខ្លួនរបស់អ៊ីរ៉ង់ក៏ប៉ុន្តែសិទ្ធិការពារខ្លួនរបស់អ៊ីរ៉ង់នេះធ្វើឲ្យអ៊ីរ៉ង់កាន់តែទ្រាំខ្លួនកាន់តែខ្លាំងព្រោះអីសហគមន៍អន្តរជាតិដែលជាសម្ព័ន្ធមិត្តរបស់អាមេរិកនេះនៅពេលដែលអ៊ីរ៉ង់តដៃគឺគេខ្លាចប៉ះពាល់ដល់សុវត្ថិភាពរបស់ប្រទេសប្រជាពលរដ្ឋគេដែរអញ្ចឹងអាការបាញ់ស្រោចដើម្បីគំទេចប្រព័ន្ធការពារឬបាញ់កញ្ជ្រួចរបស់អ៊ីរ៉ង់ទាំងនៅក្នុងទឹកទាំងនៅលើគោកទាំងនៅអីហ្នឹងគឺថាខ្ទេចខ្ទីស្ទើរគ្មានសល់ឥឡូវនេះសូម្បីតែថ្ងៃនេះក៏មានព័ត៌មានពីខាងអង្គការសហប្រជាជាតិមកថារោងចក្របរមាណូរបស់អ៊ីរ៉ង់ហ្នឹងគឺទទួលបានការរងការវាយប្រហារដោយសារបញ្ហាវាយប្រហារពីអាមេរិកនិងអ៊ីស្រាអែលនេះទៅហើយរឿងនេះគឺយើងគិតថាតើប៉ះដល់រោងចក្របរមាណូហ្នឹងអ៊ីរ៉ង់នឹងអាចបាញ់បរមាណូដែរឬយ៉ាងណាសំណួរនេះបងប្អូនច្រើនតែសួរច្រើនចោះសង្គ្រាមលោកលើកទី3នឹងវាកើតឡើងទៅដែរឬទេអឺអ្វីក៏អាចកើតឡើងដែរបងប្អូនក៏ប៉ុន្តែនៅពេលនេះយើងត្រូវចាំគ្រប់គ្នាថាអ៊ីរ៉ង់គឺជាជនរងគ្រោះក៏ពិតមែនហើយប៉ុន្តែមិនមែនជាជនរងគ្រោះដែលជាមនុស្សស្លូតបូតសុភាពរាបសារទេជាជនរងគ្រោះរបៀបបាតផ្សារពីលដែរដូច្នេះវាពិបាកណាស់បងប្អូនច្បាប់ទម្លាប់យើងគិតថាវាជាការខុសឆ្គងនៅក្នុងការដែលប្រទេសមួយទៅរំលោភដែនអធិបតេយ្យប្រទេសមួយទៀតណាប៉ុន្តែបើយើងគិតមើលបរិបត្តិស្រុកខ្មែរដូចសម័យខ្មែរក្រហមតថ្កោលទោសវៀតណាមហើយនឹងរណសេពីធ្នូរបស់លោកហ៊ុនសែនហេងសំរិនជាស៊ីមដែលទៅនាំទ័ពវៀតណាមមកឈ្លានពានកម្ពុជាដើម្បីរំដោះអីអញ្ចឹងទៅដែលហៅថ្ងៃ7មករានោះបងប្អូនចាំគ្រប់មាត់ថ្ងៃនោះគឺទ័ពបរទេសមកឈ្លានពានកម្ពុជាតាដូចគ្នាអញ្ចឹងគ្រាន់តែបានរូបភាពមួយថាមានលោកហ៊ុនសែនហេងសំរិនជាស៊ីមចូលទៅបកើតរណសេពីធ្នូឲ្យមាននាមនាមទៅកុំឲ្យថាវៀតណាមមកវាយទាំងស្រុងប៉ុន្តែទ័ពខ្មែរនឹងមានកម្លាំងមកពីណាបើមិនបានទ័ពវៀតណាមដល់ទៅ100,000អ្នកមកជួយនឹងគឺមិនអាចនឹងវាយទ័ពខ្មែរក្រហមបែកបាក់ទេអញ្ចឹងដើម្បីកម្ចាត់របបខ្មែរក្រហមមួយបានគឺតតែទៅនាំទ័ពបរទេសមកហ្នឹងហើយដូចគ្នាអញ្ចឹងដូចនៅអ៊ីរ៉ង់អញ្ចឹងបើសិនជាមិនកម្ចាត់របបអ៊ីរ៉ង់នេះមួយបានតើទៅធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកផ្លាស់ប្ដូររបបនេះបានជាការពិតដើម្បីប្រជាធិបតេយ្យគឺយើងត្រូវបោះឆ្នោតជ្រើសរើសសម្រាប់ជោគវាសនាដោយប្រជាពលរដ្ឋអ៊ីរ៉ង់ការពិតអ្នកណាក៏ដឹងដែរប៉ុន្តែយើងដែលឃើញទេពួកតាលីបង់ពួកអេបូឡាពួកហាម៉ាស់ពួកអីដែលជាក្រុមភេរវនិយមអីហ្នឹងតែគេដែលឲ្យមានដំណើរបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ទេងើបមួយវាយមួយចាប់ដាក់គុកមេដឹកនាំបកប្រឆាំងយកទៅព្យួរកចង់អស់អ្នកដែលនៅក្នុងស្រុកគឺនៅបានគឺតតែអ្នកដែលមិនហ៊ានងើបមាត់ឬក៏ម៉ាម៉ាយកទៅសងអាជ័យធ្លាក់ទឹកឲ្យអើតែតែស្កស្កសរសើរគេទាំងខ្លួនឈឺចាប់អីចឹងទៅតើនឹងគេអាចកែប្រែរបបអញ្ចឹងដើម្បីតាមរយៈការបោះឆ្នោតបានដែរការបោះឆ្នោតដើម្បីផ្លាស់ប្ដូររបបមួយដោយប្រជាធិបតេយ្យគឺតតែប្រព័ន្ធបោះឆ្នោតមានភាពសេរីត្រឹមត្រូវនិងយុត្តិធម៌អាហ្នឹងទី1ទី2ប្រព័ន្ធផ្សព្វផ្សាយឯករាជ្យទី3អង្គការសង្គមស៊ីវិលឯករាជ្យទី4ប្រជាពលរដ្ឋមានសិទ្ធិបញ្ចេញមតិតាមដោយមិនមាននរណាធ្វើទុកបុកម្នេញចាប់ដាក់គុកអីអញ្ចឹងទី6ហ្នឹងគឺត្រូវថាប្រព័ន្ធពុករលួយនីតិរដ្ឋអីហ្នឹងគឺស្ដារឲ្យបានល្អលក្ខនឹងឲ្យវាមានបរិយាកាសមួយដែលថាប្រជាពលរដ្ឋអាចបញ្ចេញសិទ្ធិសេរីភាព ដោយខ្លួនឯងបានហើយនៅអ៊ីរ៉ង់ដើរចេញអីបានគ្រាន់តែស្លៀកពាក់អត់ឃ្លុំមុខឃ្លុំអីស្រួលបួលហ្នឹងស្ត្រីបើកឡានបើកអីតាមស្រួលគេចាប់ដាក់គុកអស់ដូច្នេះយើងពិនិត្យមើលទាំងអស់កុំមើលដើមឈើមួយដើមពីរធ្វើជាព្រៃចាប់ពីរឿងលោកត្រាំដែលនិយាយថាហួសពេលហើយអូនខ្ញុំនឹងចូលដល់រឿងស្រុកខ្មែរលោកត្រាំនិយាយហួសពេលហើយអូននេះគាត់ចង់សម្ដៅអញ្ចេះគាត់ចង់ថាកាលពីពេលចរចាគ្នាពីលើកដំបូងអាមេរិកនិងអ៊ីស្រាអែលបានដាក់លក្ខខណ្ឌទៅអ៊ីរ៉ង់ថាចរចាមិនអាចទៅកើតទេបើសិនជាអ៊ីរ៉ង់មិនព្រមរំលាយចោលនៅគម្រោងផលិតអាវុធបរមាណូឬក៏ការរីកសាយភាយនៃអាវុធបរមាណូនុយក្លេអ៊ែររបស់ខ្លួនហ្នឹងហើយអ៊ីរ៉ង់ខ្លួនឯងដឹងខ្លួនដែរថាបើរំលាយអាវុធបរមាណូនុយក្លេអ៊ែររបស់ខ្លួនគឺវាដូចអ៊ុយក្រែនអញ្ចឹងបងប្អូនមានចាំទេអ៊ុយក្រែនពីដើមឡើយគឺជាប្រទេសដែលមានអំណាចណាស់ដោយសារតែមានគ្រាប់បែកបរមាណូដើម្បីការពារប្រទេសក៏ប៉ុន្តែដោយសារអ៊ុយក្រែនជ្រើសរើសវិធីមួយដើម្បីឲ្យកុំឲ្យគេគិតថាខ្លួនគឺជាឆ្អឹងតឹងកដោយសារតែមានអាវុធបរមាណូគេអត់ឈឺឆ្អាលជួយអ៊ុយក្រែនក៏សុកចិត្តរំលាយចោលអាវុធបរមាណូនឹងទាំងអស់ដើម្បីឲ្យគេអស់ចិត្តថាអ៊ុយក្រែនមិនមែនបង្កើតអាវុធនឹងធ្វើឲ្យប៉ះពាល់ដល់សុវត្ថិភាពរុស្ស៊ីឬក៏ប្រទេសនៅជិតណាដល់តែពេលគ្នារំលាយអស់អត់មានអីការពារខ្លួនរុស្ស៊ីចូលមកឈ្លានពានក៏ប៉ុន្តែបងប្អូនពេលដែលអ៊ុយក្រែនរំលាយចោលអាវុធបរមាណូមិនមែនបានន័យថាអ៊ុយក្រែនប្រព្រឹត្តខុសឬក៏ជាមនុស្សដែលខ្វះការគិតពិចារណាត្រឹមត្រូវទេគឺជាការគិតត្រូវរបស់អ៊ុយក្រែនទៅវិញទេបើសិនជាអ៊ុយក្រែនមានបរមាណូមកដល់ម៉ោងនេះអ៊ុយក្រែនខ្ទេចខ្ទីអស់ហើយជាមួយនឹងរុស្ស៊ីគឺវាយគ្នាទម្លាក់បរមាណូទៅវិញទៅមកគឺម៉ត់ទៅជាផេះផង់អាលីខ្សលតែម្ដងព្រោះអីតែមានអាវុធគឺវាឆ្លោះគ្នាបែបហ្នឹងជាកម្រិតធំហើយប៉ុន្តែដោយសារអ៊ុយក្រែនអត់មានបរមាណូហើយដោយសារតែសហគមន៍អន្តរជាតិទាំងអស់គ្នាគេមានសមានចិត្តចំពោះប្រទេសអ៊ុយក្រែនគេដឹងថាគ្នាជាប្រទេសទុនខ្សោយគ្នាខំរំលាយចោលអាវុធបរមាណូអស់ហើយហើយឥឡូវស្រាប់តែបងធំជើងកាងឯណាចូលមកឈ្លានពានគេតើប្រទេសទាំងអស់គ្នាដូចជានៅអឺរ៉ុបអីដូចជាដែលនៅក្បែរអ៊ុយក្រែនហ្នឹងតើគេឈរអោបដៃមើលកើតទេគឺគេអត់ទេឃើញសិលធម៌របស់គេគឺគេត្រូវជួយអ៊ុយក្រែនភ្លាមព្រោះអ្នកឯងមិនអាចធ្វើបាបគេទេគេជាជនរងគ្រោះគេបានប្រាប់ឲ្យថាគេមានរបស់ការពារខ្លួនតើហេតុអីបានជាឃើញគេទុនដៃដោយសារតែរបស់ការពារខ្លួនគេមានអាចទប់ទល់អ្នកឯងបានស្រាប់តែមកវាយគេទាំងបំពេញដូចគ្នានឹងអ៊ីរ៉ង់ដែរបើសិនជាអ៊ីរ៉ង់ព្រមតែរឿងបញ្ហាបរមាណូជាការពិតរឿងនយោបាយវាច្រើនណាស់បើខ្ញុំនិយាយតែបរមាណូតែមួយម៉ាត់ក៏តែមិនគ្រប់ដែរក៏ប៉ុន្តែអ៊ីរ៉ង់សប្ងៃនេះណាជាបងធំនៅតំបន់មជ្ឈិមបូព៌ាជាសត្រូវស៊ីសាច់ហុតឈាមជាមួយនឹងប្រទេសអ៊ីស្រាអែលដែលជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចជាមួយនឹងអាមេរិកគឺដោយសារតែអ៊ីរ៉ង់មានបរមាណូនឹងឯងបើកុំមានបរមាណូនឹងអ៊ីរ៉ង់មិនអាចនឹងក្អកបានទេប៉ុន្តែអ៊ីរ៉ង់យកបរមាណូនឹងដើម្បីអីកាងអំណាចរបស់ខ្លួនដូចកូរ៉េខាងជើងអញ្ចឹងកូរ៉េខាងជើងបើអត់បរមាណូគឹមជុងអ៊ុនទៅហើយអត់មានទៅហើយក៏ខ្ញុំជឿដូចខ្ញុំបានជម្រាបអញ្ចឹងថាមិនយូរទេកូរ៉េខាងជើងហ្នឹងឲ្យតែហ៊ានក្អកព្រោះឥឡូវកូរ៉េខាងជើងលែងក្អកលែងធ្វើឲ្យមានគ្រោះថ្នាក់អីដល់អាមេរិកអីបើសិនជាមានតែក្អកអីតែបន្តិចគឺចប់ដូចតែគ្នាទាំងកុំថាបរមាណូនឹងជួយស្អីបាននោះយើងបាញ់មួយគ្រាប់មកគេបាញ់100គ្រាប់ទៅវិញហ្នឹងគឺយើងបានតែមួយគ្រាប់ដំបូងហ្នឹងឯងដូច្នេះវាអត់មានអីចំណេញទេហើយដឹងទាំងអស់ប្រទេសដែលមានបរមាណូហ្នឹងគឺសុទ្ធតែជាប្រទេសដែលលែងមានប្រជាប្រិយហើយបងប្អូនបរមាណូនេះនៅក្នុងដៃប្រទេសអ៊ីរ៉ង់ជាការពិតសិទ្ធិស្វ័យយ័តនៃប្រទេសអាចការពារខ្លួនបានប៉ុន្តែអាវុធដ៏មុតស្រួចនៅក្នុងដៃអ្នកញៀនស្រានិងស្រវឹងស្រាគឺនឹងបាញ់បោះស្លាប់មនុស្សពេញភូមិតែអាវុធដែលមុតស្រួចហ្នឹងបើនៅដៃគ្រូបង្រៀនឬក៏សាស្ត្រាចារ្យឬក៏ទាហានប៉ូលីសដែលគេមានក្រមសីលធម៌ស្រួលបួលគឺទទួលបានការការពារទៅវិញយើងខ្លាចប៉ូលីសនៅពេលដែលយើងឃើញប៉ូលីសសវងស្រាធ្លាប់ដើរបាញ់គេមិនចឹងប៉ុន្តែបើសិនជាប៉ូលីសពាក់ឯកសណ្ឋានជួយការពារប្រជាពលរដ្ឋគោរពច្បាប់ធ្វើអីខុសគេចាប់គាត់ដាក់គុកដែរហើយកាន់កាំភ្លើងនរណាទៅខ្លាចពួកគាត់យើងសប្បាយចិត្តទៅវិញនៅពេលដែលឃើញពួកគាត់កាន់កាំភ្លើងមកការពារមិនចឹងវាខុសពីប៉ូលីសស្រុកណាខ្លះដែលវាយបាតកបោមុខអីហ្នឹងឬក៏ចាប់ញាត់ឡានញាត់អីធ្វើគម្រាមកំហែងអាហ្នឹងរឿងវាមានខ្លះអញ្ចឹងដែរប៉ុន្តែក្នុងស្ថាប័នប៉ូលីសហ្នឹងគឺយើងត្រូវពង្រឹងឲ្យមែនតើឲ្យមានសេចក្តីទុកចិត្តព្រោះយើងកាន់កាំភ្លើងការពារមិនមែនកាន់កាំភ្លើងមកបង្ក្រាបមនុស្សប្រជាពលរដ្ឋដែលជួលយើងប្រាក់ខែឲ្យយើងចាយទេឥឡូវនេះគឺអញ្ចឹងនៅអាមេរិកនេះគឺដូចខ្ញុំបានជម្រាបអញ្ចឹងថាអ៊ីរ៉ង់អាមេរិកបានថាហួសពេលហ្នឹងគឺវាលើសពីអាវុធបរមាណូវាលើសពីប្រេងគឺតកតងនឹងគេហៅថាភូមិសាស្ត្រនយោបាយនៅប្រទេសមជ្ឈិមបូព៌ានេះគឺភូមិសាស្ត្រនយោបាយស្មុគស្មាញណាស់បងប្អូនអាមេរិកចង់បានឲ្យមជ្ឈិមបូព៌ាហ្នឹងក្លាយទៅជាទីមួយដែលមិន ប៉ះពាល់ដល់សុខសុវត្ថិភាពរបស់អាមេរិករឿងប្រេងកាតរឿងលុយរឿងកាក់រឿងសេដ្ឋកិច្ចរឿងអីហ្នឹងគឺផ្សំគ្នាទាំងអស់ហើយបងប្អូនអ្នកដែលមានប្រេងកាតមានលុយអីច្រើនគេចង់ធ្វើអីក៏បានដែរការដែលចង់ធ្វើអីក៏បានមិនមែនបានន័យថាពិភពលោកមានសុវត្ថិភាពទេបងប្អូនសុកសុកទៅបង្កើតអាវុធបរមាណូដើម្បីឲ្យខ្លួនឯងខ្លាំងចុះបើខ្លាំងគ្រប់គ្នាទៅបរមាណូនឹងរំលាយខ្ទេចពិភពលោកអស់ហើយចឹងអឺវាជាការពិតវាត្រូវតែមានបងធំណាមួយមានបរមាណូគ្រប់គ្រងអំណាចទៅឲ្យតែមានក្រមសីលធម៌ចុះសួរអាមេរិកមានក្រមសីលធម៌ទេដែលទៅបាញ់ផ្លោងដាក់អ៊ីរ៉ង់នេះខ្ញុំចូលដល់ប្រធានបទទី2ដែលនិយាយអំពីឃោសនិកបកកាន់អំណាចនៅកម្ពុជានាំគ្នាសម្រុកថ្កោលទោសសហរដ្ឋអាមេរិកលើកតម្កើងអ៊ីរ៉ង់ខ្ញុំថានេះគឺជានយោបាយផ្ដេសផ្ដាស់មែនតើខ្ញុំមិនហាមឃាត់បងប្អូនទេនៅក្នុងការថ្កោលទោសអាមេរិកកុំថាឡើយបងប្អូននៅស្រុកខ្មែរថ្កោលទោសអាមេរិកសូម្បីតែនៅអាមេរិកកាំងខ្លួនឯងនេះណាសូម្បីតែបពប្រឆាំងដែលជំទាស់រដ្ឋាភិបាលដោយអ្នកស្រី Kamala Harris អ្នកស្រី Nancy Pelosi លោកអឺតំណាងរាស្ត្រសមាជិកព្រឹទ្ធសភារបស់គណៈបកប្រជាធិបតេយ្យទាំងអស់គ្នាគ្មានអ្នកណាគ្រប់គ្រងលោកត្រាំទេចឹងបានន័យថានៅសហរដ្ឋអាមេរិកនេះមានប្រជាពលរដ្ឋដែលក្នុងបោះឆ្នោតឲ្យគណៈបកប្រឆាំងយ៉ាងតិចក៏ពាក់កណ្ដាលប្រទេសដែរដែលមិនគ្រប់គ្រងអ្វីដែលលោកត្រាំធ្វើទេប៉ុន្តែមិនមែនបានន័យថាមិនគ្រប់គ្រងការរំដួលរំលំរបបផ្ដាច់ការទេអត់មានអ្នកណាគេគប់ជំទាស់រឿងហ្នឹងទេអញ្ចឹងយើងត្រូវចែកទឹកនិងប្រេងឲ្យដាច់គ្នាបងប្អូនមិនមែនបានន័យថាអ្នកណាក៏គិតថាទង្វើរបស់លោកអឺត្រាំទៅឈ្លានពានដែនអធិបតេយ្យរបស់អ៊ុយក្រែនសំទោសអ៊ីរ៉ង់គឺជារឿងខុសច្បាប់ទេអ្នកណាក៏គិតដូចគ្នាដែរចំពោះខ្ញុំកំពុងផ្សាយណាស់ខ្ញុំជាខ្មែរអាមេរិកក៏ខ្ញុំគិតថាទង្វើនេះវាជ្រុលហួសហេតុដែរត្រង់ថារដ្ឋធម្មនុញ្ញមានហេតុអីយើងមិនឆ្លងរដ្ឋសភាហើយបើឆ្លងរដ្ឋសភាតើរដ្ឋសភានឹងអនុញ្ញាតឲ្យធ្វើសង្គ្រាមជាមួយរដ្ឋបរទេសដែរទេក៏ប៉ុន្តែភូមិសាស្ត្រនយោបាយឆ្លងច្បាប់ច្រើនពេកគាត់ធ្វើអីអត់បានដែរហើយមេដឹកនាំផ្ដាច់ការបើចាំតែរដ្ឋសភារដ្ឋសភាគេមិនឲ្យធ្វើគឺរដ្ឋផ្ដាច់ការហ្នឹងបានដៃប្រព្រឹត្តអំពើរំលោភបំពានរឿងនេះវាមានរឿងពីរបងប្អូនទី1ការធ្វើវាមានការឆក់ល្វែងតាក់ទងនឹងការផ្ទុយរដ្ឋធម្មនុញ្ញគ្មានអ្នកណាជំទាស់ទេរឿងហ្នឹងមន្ត្រីប្រជាពលរដ្ឋអាមេរិកច្រើនណាស់ដែលគេគិតថាខុសច្បាប់ក៏ប៉ុន្តែបើយើងគិតអំពីថាតើអ្វីដែលជាគោលដៅក្នុងការដែលទៅចាប់លោកម៉ាឌូរ៉ូកាលពីមុនមកហ្នឹងឬឥឡូវនេះចាប់ផ្ដើមបាញ់សម្លាប់មេដឹកនាំរបស់អ៊ីរ៉ង់តើអាផលដែលបានមកវិញហ្នឹងវាសមស្របទៅនឹងការរំលាយឬក៏រំលោភបំពានច្បាប់រដ្ឋធម្មនុញ្ញរបស់អាមេរិកហ្នឹងបានប៉ះពៅគ្នាយ៉ាងណាតើពិភពលោកហ្នឹងនឹងមានសុវត្ថិភាពជាងមុនដែរឬយ៉ាងណាសំណួរសួរអញ្ចេះទៅវិញតើអាមេរិកធ្វើដើម្បីអ៊ីរ៉ង់នេះគឺអាមេរិកធ្វើដើម្បីអឺអាមេរិកឬក៏ដើម្បីអ៊ីរ៉ង់ឬក៏ដើម្បីអ៊ីស្រាអែលឬក៏ដើម្បីតំបន់មជ្ឈិមបូព៌ាអញ្ចឹងចម្លើយគឺយើងបើមើលឲ្យគ្រប់ជ្រុងជ្រោយបានយើងដឹងថារឿងមិនមែនងាយស្រីផុយដូចតែយើងគិតថាអេហេតុអីបានអាមេរិកប្រព្រឹត្តខុសច្បាប់អ៊ីរ៉ង់ត្រូវតែតដៃហើយអ៊ីរ៉ង់ខ្លាំងគ្រប់ពេលជាការពិតហើយសម្ដីដែលយើងគិតថាអាមេរិកខុសគ្រប់រឿងហើយអ៊ីរ៉ង់ត្រូវគ្រប់រឿងបានន័យថាជាគំនិតរបស់មេដឹកនាំផ្ដាច់ការអ្នកដែលថ្កោលទោសអ៊ីរ៉ង់នៅពេលនេះដែលដាច់ណាត់ផឹងផឹងមានតែរុស្ស៊ីហើយនិងចិនទេគឺហ៊ានកោលទោសអ៊ីរ៉ង់ដាច់ផឹងហ្មងគឺអត់មានការអល់អាចអីសោះហេតុអីបានជាចិននិងរុស្ស៊ីថ្កោលទោសអ៊ីរ៉ង់ព្រោះខ្លួនគឺជាមនុស្សដែលកាន់អំណាចផ្ដាច់ការបងធំហើយប្រព្រឹត្តអំពើផ្ដេសផ្ដាស់ហើយខ្លាចណាស់អាការដែលគេវាយចូលដែនអធិបតេយ្យរបស់ខ្លួនចិនក៏ការពារកោះតៃវ៉ាន់របស់ដែលថាកោះតៃវ៉ាន់របស់ខ្លួនដែលតៃវ៉ាន់ជាកោះប្រទេសឯករាជ្យមួយអីអញ្ចឹងទៅមិនចំណុះក្រោមរដ្ឋាភិបាលចិនដែលអាមេរិកការពារកាងកុំឲ្យចិនរករឿងហើយថ្ងៃណាមួយបើចិនហ៊ានតែប៉ះពាល់តៃវ៉ាន់អាមេរិកចូលទៅវាយដល់ក្នុងដែនដីតៃវ៉ាន់ដើម្បីការពារទប់តៃវ៉ាន់អីចឹងទៅដូច្នេះចិនការពារជំហរនឹងឲ្យហើយថាมันអាចមកវាយចូលក្នុងដែនអធិបតេយ្យចិនក្នុងតៃវ៉ាន់អីចឹងអារុស្ស៊ីហ្នឹងក៏តែអញ្ចឹងដែរដើម្បីប្រាប់ថាកុំឈ្លានពានគេអីអញ្ចឹងដែនអធិប